បាទសូមជម្រាបសួរបងប្អូនសាជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំសូមណែនាំឲ្យបងប្អូនបានស្គាល់របៀបនៃការ root scale ភាសាបរិហារកម្មអញ្ចឹងវាមានប្រភេទ scale ដែលយើងលេងវាតម្រង parallel motion scale បាទអញ្ចឹងពេលកាលណាយើងលេងតម្រង parallel motion scale យើងលេងបាទខ្ញុំជឿជាក់តើលោកអ្នកបងប្អូនស្គាល់ហើយរបៀបរត់ដែរបែបនេះពីវិជាដែលថាជាទូទៅបាទអ្នកដែលរៀនអកកដងអ្នករៀន piano គាត់តែងតែដឹងថាហ្នឹង scale ឬក៏ gam do major ហើយឬក៏យើងអាចហៅពាក្យពេញរបស់វាហៅថា parallel motion scale បាទអញ្ចឹងលក្ខណៈ do major យើងលេងផ្ដើមចេញពី note do បាទ8សំឡេងឬក៏យើងអាចលើ8សំឡេងទៀតឡើង1 octave ទៀតហើយតម្រងមួយទៀតយើងលក្ខណៈយើងរត់បែប scale ក្នុងតម្រង do major ដូចគ្នាដែរប៉ុន្តែយើងគេថា separate separate មានន័យយើងបំបែកបំបែកក្នុងលក្ខណៈយើងបំបែកជាចន្លោះមានន័យយើងចង់បំបែកជាចន្លោះ3អញ្ចឹងយើងយក note mi វាយើងរាប់ do re mi អញ្ចឹងនេះហៅថាបំបែកនៅក្នុងតម្រងបែប do major ដូចគ្នាដែរអញ្ចឹងដៃស្ដាំដៃឆ្វេងរបស់យើងបាទឬក៏យើងបំបែកក្នុងតម្រង separate 6 6យើងរាប់ពីដូ1 2 3 4មកសំទោស1 2 3 4 5 6 not me ដូចគ្នាដែរគាត់ណាយើងបំបែក3ឡើងលើឬក៏6ចុះក្រោមអញ្ចឹងមេការ៉ាបាទតោះនេះលោកអ្នកបងប្អូនបាទសូមបញ្ជាក់ម្ដងទៀតគឺយើងរត់ក្នុងតម្រង scale do major បាទតបមកយើងបំបែកទៅជា3សំឡេងឡើងមកខាងលើអញ្ចឹងម្រាមដៃរបស់យើងដូចយើងរត់ក្នុង do major ដូចគ្នាដែរតែគាត់ថាយើងរៀបដៃបាទប៉ុន្តែយើងយក note mi នេះរត់នៅក្នុងតម្រង6វិញប៉ុន្តែយកសំឡេងទៀតអញ្ចឹងយើងរត់ដូចគ្នាដែរអញ្ចឹងលក្ខណៈក្នុងការរត់តម្រង់បែប scale យើងមានតម្រង់ច្រើនហើយក្នុងនោះគឺយើងដកបច្ចេកទេសតាមរយៈនៃការរត់ scale តាមតម្រង់ piano បាទអញ្ចឹងអ្វីដែលយើងរត់មិញគឺហៅថាតម្រង់ parallel motion scale do major ហើយ scale តម្រង់ separate 3គេហៅថា third ហើយតម្រង់មួយទៀតគឺយើងបែប6បាទនេះជាតម្រង់របៀបក្នុងការរត់អូខេបាទអរគុណច្រើន